بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته قوم الإسلام تقعد تسرلين ចូលយើងពិចារណាអំពីដំណើររឿងរបស់កូនប្រុសទាំងពីររបស់នប៊ីអាដាមអាឡៃសាឡាមដល់អល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានគឺនៅក្នុងសូរ៉ាអល់ម៉ាអ៊ីដាចាប់ពីអាយ៉ាទី27ដល់អាយ៉ាទី31ដែលទ្រង់ចង់បង្ហាញអំពីអ្នកទាំងពីរដែលជាអ្នកធ្វើអ៊ីបាដចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាក៏ប៉ុន្តែម្នាក់ក្នុងចំណោមអ្នកទាំងពីរគឺជាអ្នកដែលមិនមានចិត្តអ៊ីខ្លោសក្នុងការធ្វើអ៊ីបាដចំពោះអល់ឡោះជាម្ចាស់ដូច្នេះអល់ឡោះមិនទទួលយកអាម៉ាល់របស់គេឡើយផ្ទុយទៅវិញម្នាក់ទៀតក្នុងចំណោមអ្នកទាំងពីរក៏ធ្វើអ៊ីបាដាតដូចគ្នាប៉ុន្តែប្រកបដោយភាពស្មោះត្រង់អ៊ីខ្លោសចំពោះអល់ឡោះជាម្ចាស់អល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានថាអាអូហ្ស៊ូប៊ីលឡាហ៊ីមីនាស់ស័យតានីររ៉ាជីមប៊ីស្មីលឡាហ៍រ៉ាហ្មានីររ៉ាហ៊ីមវ៉ាសលូអាឡៃហ៊ីមនាបអប៊ណៃអាដាមបិលហកإذ قرب قربانا فتقبل من أحدهما ولم يتقبل من الآخر قال لأقتلنك قال إنما يتقبل الله من المتقين من نيتها أو محمد جونة آن ركو جونة بنجي أبراب بوبو مشركين بنو إسرائيل أم بيبو دمين ពិតរបស់កូនប្រុសទាំងពីររបស់នប៊ីអាដាមអាឡៃសាឡាមនៅពេលដែលពួកគេទាំងពីរបានធ្វើកូរ៉ានយើងនឹងហៅថាការធ្វើកូរ៉ានគឺជាការសម្លេះសត្វដើម្បីបញ្ជិតខ្លួនទៅចំពោះអល់ឡោះតាមបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាពេលនោះហ្វាតូកបតូកបិលមីនអាហាឌីហ៊ីម៉ាវ៉ាឡាំយូតកបលមីនអល់អាខរចឹងកូរ៉ានរបស់អ្នកទាំងពីរនេះមួយក្នុងចំណោមអ្នកទាំងពីរគឺត្រូវបានមានអ្នកកូរ៉ានមួយក្នុងចំណោមកូរ៉ានទាំងពីរត្រូវបានអល់ឡោះទទួលយកមានន័យថាម្នាក់ក្នុងចំណោមអ្នកទាំងពីរពោលគឺកូបេលនិងហាបេលកូបេលនិងហាបេលគឺជាឈ្មោះរបស់កូនប្រុសទាំងពីររបស់នប៊ីអាដាមអាឡៃសាឡាមដែលកូបេលគឺបងហាបេលគឺប្អូនចឹងក្នុងដំណើរដល់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងអាយាកូរ៉ាននេះគឺចង់បង្ហាញថាកូបេលគឺបងកូរ៉ានរបស់គាត់អត់ត្រូវបានអល់ឡោះទទួលយកទេព្រោះដោយសារគាត់ធ្វើដោយមិនមានភាពអ៊ីខ្លោសចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាការតាំងចិត្តរបស់គាត់គឺមិនស្មោះចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាដោយឡែកកូរ៉ានរបស់ប្អូនគឺហាបេលត្រូវបានអល់ឡោះទទួលយកចឹងបានជាអល់ឡោះបញ្ជាក់ថាមួយក្នុងចំណោមអ្នកទាំងពីរអល់ឡោះទទួលយកដោយឡែកមួយទៀតអល់ឡោះអត់ទទួលយកទេដូច្នេះវាកើតឡើងនៅការឈ្នះនេះរវាងបងប្អូនឈឺចិត្តមិនសប្បាយចិត្តកើតឡើងនៅការឈ្នះនេះអញ្ចឹងបងដែលជាអ្នកដែលអល់ឡោះអត់ទទួលយកកូរ៉ាននោះក៏បាននិយាយទៅកាន់ប្អូនថាកូឡាឡអកទូលានិកគឺអញនឹងសម្លាប់ឯងមានន័យថាបងនឹងសម្លាប់ប្អូនឯងដូច្នេះនេះជាការព្រមានមួយយ៉ាងធំដល់ជីវិតគ្រាន់តែកើតឡើងអំពីលក្ខណៈនៃការមិនទទួលយករបស់អល់ឡោះជាម្ចាស់អាស្រ័យដោយទង្វើរបស់គាត់មិនមានភាពស្មោះត្រង់ក្នុងការធ្វើអ៊ីបាដាតប្អូនក៏បានតបទៅបងវិញថាជាការពិតណាស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទ្រង់ទទួលយកអ៊ីបាដាតនេះពីអ្នកដែលកោតខ្លាចអល់ឡោះជាម្ចាស់
មានន័យថាប្រសិនបើបងធ្វើដោយភាពស្មោះត្រង់កោតខ្លាចពិតប្រាកដចំពោះអល់ឡោះអ៊ីបាដាត់នោះបានអល់ឡោះទទួលយកនេះជាការណាសិហាត់ជាការដាស់សតិរបស់បងដែលបងធ្វើខុសហើយហើយបែរទៅជាបំចង់បំពេញមកលើជីវិតរបស់បងអូនទៅទៀតបងបានបន្តទៀតថាមានន័យថាហឺបៀលបានបន្តទៀតថាឡាអ៊ីនបសតអ៊ីឡៃយ៉ាយ៉ាដកាលីតកទូលានីម៉ាអានាប៊ីបាសតយ៉ាឌីយ៉ាអ៊ីឡៃកាលីអកទូលកអ៊ីននីអខោហ្វុលឡោះរ៉ាប់បលអាឡាមីប្រសិនបើបងលាដៃឬក៏លើកដៃដើម្បីលើកដៃមកកាន់ខ្ញុំមានតែលើកដៃរបស់បងដើម្បីសម្លាប់រូបខ្ញុំក៏ខ្ញុំមិនលើកដៃដើម្បីតតាំងនឹងសម្លាប់បងវិញដែរមានន័យថាបើសិនជាបងដាច់ចិត្តសម្លាប់ខ្ញុំនេះជារឿងរបស់បងតែដល់ឲ្យប្អូនតតាំងគឺដាច់ខាតអត់ទេអ៊ីននីអខោហ្វុលឡោះរ៉ាប់បលអាឡាមីនពីព្រោះប្អូនខ្លាចអល់ឡោះហ៊ូសុបហានតាជាម្ចាស់គឺជាម្ចាស់ដែលជាអ្នកគ្រប់គ្រងពិភពទាំងមូលនេះក៏ជាការដាស់តឿនស្មារតីដល់បងមួយទៀតដោយសារបងមានលក្ខណៈជាការឈ្នានេះហើយចង់សម្លាប់ចឹងប្អូនក៏បានបញ្ជាក់ប្រាប់ដោយសារការខ្លាចអល់ឡោះជាម្ចាស់ដាច់ខាតគឺគាត់មិនអាចធ្វើដោយអ្វីដែលបងមានបំណងធ្វើមកលើរូបប្អូននោះទេអ៊ីននីអ៊ូរីដូអាន់តាប៊ូអាប៊ីអ៊ីស្មីវ៉ាអ៊ីស្មីកាហ្វាតាគូណាមីនអូសហាប៊ីណារចឹងប្អូនធ្វើនេះប្អូនមានន័យថាប្អូនមិនតដៃជាមួយបងនេះគឺក្នុងន័យចង់ឲ្យបងឯងបើបងប្រព្រឹត្តគឺបងនឹងនាំយកទៅជាមួយនៅកំពុះរបស់ខ្ញុំមានន័យថាតាមរយៈការដែលបងសម្លាប់ខ្ញុំគឺបងមានទោសអញ្ចឹងបងនឹងនាំយកកំពុះនេះទៅជាមួយវ៉ាអ៊ីស្មីកាហើយនឹងទោសកំពុះរបស់បងមានន័យថាទោសកំពុះរបស់បងអតីតកាលដែលបងមានកំពុះឬក៏ជាមួយក្នុងពេលនេះគឺបងមានកំពុះគឺបងប្រកាសជាយកទោសកំពុះនេះទៅជាមួយនឹងខ្លួនហើយបើមិនជាបងប្រព្រឹត្តនៅក្នុងទង្វើនេះមានន័យថាសម្លាប់គ្រប់គាត់ពេលនោះ فتقون من اصحاب النار ចឹងបងពេលនោះនឹងខ្លាយទៅជាអ្នកដែលស្ថិតនៅក្នុងចង្កោមអ្នកដែលធោចូលឋាននរករបស់អល់ឡោះហ៊ូសុបហានតាឡាមិនខាត់ وذلك جزاء الظالمين ចឹងរូបភាពឬក៏ទាំងអស់នេះមានន័យថាហេតុផលដែលទទួលបានទាំងអស់នេះគឺជាលទ្ធផលរបស់អ្នកដែលបំពានមានន័យថាអ្នកដែលបំពានច្បាប់ត្រូវតែទទួលនៅផលកម្មរបៀបនេះឯងفطوعت له نفسه قتل اخيه فقتله فاصبح من الخاسرين ចឹងក្នុងចិត្តរបស់បងបកគាត់គឺកូបេលគឺនៅតែមានមហិច្ឆតានៅតែមានលក្ខណៈឈ្នានេះមិនព្រមថមថយរហូតដល់សម្លាប់អូនរបស់ខ្លួនបានទាល់តែបានចឹងមានការតាំងចិត្តរបស់គាត់ការសម្លាប់អូនរបស់គាត់ហឺបេលនេះគឺគាត់សម្លាប់មែន فقتله គាត់សម្លាប់មែន fa asbaha min al khasirin គាត់ក៏ខ្លាយខ្លួនទៅជាអ្នកដែលខាតបង់ដល់ធំធេងបំផុតនៅពេលដែលសម្លាប់ប្អូនបង្កើតរបស់ខ្លួននេះនៅក្នុងការរំលឹករបស់តាហ្វស៊ីរគឺបានបង្ហាញថាពេលដែលគាត់សម្លាប់ប្អូនរបស់គាត់ហើយគាត់មានការសោកស្ដាយក៏ប៉ុន្តែសូម្បីតែកប់ប្អូនរបស់ខ្លួនមានតែបញ្ចុះសពរបស់ខ្លួនក៏អត់ដល់អត់ដែលអត់ដឹងថាបញ្ចុះរបៀបណាដែរព្រោះនេះគឺជាការសម្លាប់គ្នាលើកទី1នៅលើផែនដីរវាងមនុស្សដោយផ្ដើមឡើងដោយកូនរបស់នាវីអាដាមទាំងពីរគឺកូបេលនិងហឺបេលនេះឯងនៅពេលនោះអល់ឡោះហ៊ូសុបហានតាឡាដើម្បីចង់បង្រៀនកូបេលឲ្យដឹងថាតើរបៀបបញ្ចុះសពមនុស្សដោយរបៀបណាហ្វាបអសឡោះហ្គារ៉ាបៃយ៉ាប់ហាសូហ្វិលអាឌីលីយូរីយ៉ាហ៊ូកៃហ្វាយូអារីតោអតអាឃីចឹងពេលនោះអល់ឡោះជាម្ចាស់ក៏ឲ្យមានសត្វក្អែកគឺសត្វក្អែកចុះមកដើម្បីវាកកាយដីកកាយដីឲ្យមើលដើម្បីអីដើម្បីវាកប់ដើម្បីឲ្យកោបេលនឹងឃើញហើយវាកប់ឲ្យឃើញជាគំរូសម្រាប់ការ
កប់ប្អូនប្រុសរបស់ខ្លួនដែលខ្លួនបានសម្លាប់ហើយនៅលើសាកសពនៅលើផ្ទៃដីនេះនៅមានការលើកឡើងថាអល់ឡោះជាម្ចាស់បានឲ្យមានសត្វក្អែក2មកហើយធ្វើជាការឆ្លោះគ្នាវាខំគ្នាវាចឹកគ្នារហូតដល់មួយស្លាប់ដល់ស្លាប់ទៅមួយទៀតហ្នឹងក្អែកដីក្អែកដីហើយបានទាញចឹកទាញសាកសពដែលក្អែកដូចគ្នាហ្នឹងក៏ធ្លាក់ចោលក្នុងកលុកដែលគាត់កាក់ដែលវាកាយហ្នឹងហើយក៏កាយលុបដីទៅធ្វើនេះដើម្បីអីដើម្បីឲ្យកបិលឃើញថារបៀបនៃការសាក់បញ្ចុះសាកសពរបស់អ៊ីស្លាមគឺកប់មិនមានការធ្វើរូបភាពផ្សេងផ្សេងនោះទេអញ្ចឹងកបិលក៏ធ្វើតាមកលាយាវៃលតាអាយស្ទូអានអគូណមិស្រហាហ្សាលហ្គូរ៉ាបហ្វាវារីយ៉ាសោអតអាខីអញ្ចឹងកបិលក៏បានបន្លឺនៅពាក្យសោកស្ដាយដឹងតែខ្លួនឯងអន់ថាអោខ្លួនខ្ញុំអើយឬក៏មហាសែនចង្រៃហើយគ្រប់ខ្ញុំនេះខ្ញុំគ្មានលទ្ធភាពសូម្បីតែកប់ប្អូនរបស់ខ្លួនក៏បានដែរមានតែមិនមានលទ្ធភាពដូចជាសត្វក្អែកនេះសោះគ្រាន់តែកប់ប្អូនរបស់ខ្លួនក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចដែរនេះគឺជាពាក្យសម្ដីដែលប្រែងប្រាំចេញពីកបេលដែលសោកស្ដាយនៅអ្វីដែលខ្លួនបានប្រព្រឹត្តជ្រុលរហូតដល់សម្លាប់ខ្លួនប្អូនរបស់ខ្លួនហើយមិនចេះតែមកចោះសពប្អូនរបស់ខ្លួនទៀតមានន័យថាគាត់គិតថាខ្លួនសូម្បីតែសត្វក្អែកនេះក៏បានជំនាញជាងគាត់ដែរពួកកាយជាគាត់ដែរនេះគឺជាការរៀបចំរបស់អល់ឡោះហ៊ូស៊ុបហាតាឡាដើម្បីអល់ឡោះឲ្យមនុស្សមើលឃើញនៅរបៀបនៃការបញ្ចុះសពហ្វាអូស្បាហាមីណានណាឌីមីនចឹងក៏វាក៏คล้ายទៅជាអ្នកដែលមានវិបដិសារីដែលមិនអាចយកអ្វីមកជំនួសវិញបាននៅក្នុងអាយត្តនេះចាប់ពីអាយត្ត27ដល់អាយត្ត31នេះបង្ហាញប្រាប់យើងទាំងអស់គ្នាសម្រាប់ប្រជាពលរដ្ឋអ៊ុម៉ាត់ថាការធ្វើអ៊ីបាដាតមួយប្រសិនបើប្រកបដោយការមោទនភាពទោះបីជាប្រកបនៅក្នុងចិត្តក៏ដោយការនៀតមិនស្មោះត្រង់គឺអ៊ីបាដាតនោះអល់ឡោះអត់ទទួលយកទេគឺតាំងតែពីសម័យនបីអាដាមអាឡៃសាឡាមមកម្លេះដូចជាសាច់រឿងនៅក្នុងប្រវត្តិនៃរឿងរបស់កូបេនិងហឺបេតនេះដូច្នេះការធ្វើអ៊ីបាដាតនេះគឺទាមទារនៅការស្មោះត្រង់អ៊ីខ្លាសនៅក្នុងចិត្តរបស់ខ្លួនកុំចង់ឲ្យមនុស្សឃើញកុំចង់ឲ្យមនុស្សឮគឺហើយក៏កុំចង់ឲ្យមនុស្សសរសើររឿងការសរសើរមនុស្សជារឿងរបស់គេប៉ុន្តែការណាផ្ដើមចេញពីគំនិតរបស់យើងចង់ឲ្យគេឃើញចង់ឲ្យគេឮចង់ឲ្យគេសរសើរបើនៀតឬក៏តាតាំងចិត្តដូច្នេះការធ្វើអ៊ីបាដាតនោះមិនត្រូវបានអល់ឡោះជាម្ចាស់ផ្ដល់កុសលឲ្យនោះទេដូច្នេះវាជារូបភាពមួយដែលបំផ្លាញកុសលនេះគឺតាមរយៈគំនិតរបស់យើងឬក៏តាមរយៈការទង្វើរបស់យើងមិនមែនផ្ដើមចេញពីអល់ឡោះជាម្ចាស់ទ្រង់មិនចង់ឲ្យនោះទេដូច្នេះទាមទារឲ្យអ្នកមានជំនឿគ្រប់គ្រប់រូបក្នុងនាមជាអ្នកដែលមានរបស់របរសម្រាប់ធ្វើកុសលបរិច្ចាគគឺទាមទារឲ្យមានភាពស្មោះត្រង់ឲ្យមានភាពស្មោះត្រង់បើមិនដូច្នោះទេការធ្វើរបស់ខ្លួនហាក់បីដូចជាមិនបានធ្វើមានន័យថាមិនបានទទួលកុសលពីអល់ឡោះអូសុបបានតដាទេនៅក្នុងប្រវត្តិនៃដំណើររឿងរបស់កូននបីអាដាមទាំងពីរកូបេលនិងហាបេលនៅក្នុងអាយត្តនេះគូអ៊ុលាម៉ាបានដកស្រង់នៅអត្តមភាពនៃអាយត្តកូរអានទី1គឺបង្ហាញប្រាប់ថាកូរអានគឺពិតជាមកពីអល់ឡោះសុបហានវតាឡាពីព្រោះនបីយើងមូហាម៉ាត់សុលសឡាមគឺលោកមិនបានដឹងទេប្រសិនបើអល់ឡោះជាម្ចាស់ទ្រង់មិនបានប្រាប់អំពីដំណើររឿងដែលបានកើតឡើងតាំងពីរាប់ម៉ឺនឆ្នាំមកនោះគឺនបីពិតជាមិនបានដឹងទេប៉ុន្តែតាមរយៈអ្វីដែលអល់ឡោះជាម្ចាស់បានប្រាប់នបីយើងតាមរយៈវ៉ាហីហើយមិនមានបញ្ជាក់នៅក្នុងគម្ពីរអល់កូរអាននេះគឺនបីយើងលោកដឹងថាតើអ្វីខ្លះដែលបានកើតឡើងពីសម័យនបីអាដាមចំពោះកូនប្រុសទាំងពីររបស់លោកនៅក្នុងអាយត្តកូរអាននេះក៏បង្ហាញផងដែរថាការកោតខ្លាចហើយនិងការអេខ្លោសចំពោះអល់ឡោះជាម្ចាស់គឺត្រូវតែធ្វើទាំងពាក្យសម្ដីទាំងកាយវិការ
ាំងចិត្តគំនិតពីព្រោះថាជួនកាលអ្នកខ្លះសម្ដីរបស់ខ្លួនថាស្មោះត្រង់ប៉ុន្តែចិត្តរបស់ខ្លួនគិតផ្សេងអានោះគឺជាសិហ្វាត់ពុតត្បុតមូណាហ្វិកហើយអ្នកខ្លះចិត្តរបស់គាត់ក៏ស្មោះត្រង់ប៉ុន្តែសម្ដីរបស់គាត់ក៏ស្មោះត្រង់ពាក្យសម្ដីរបស់គាត់ក៏ស្មោះត្រង់តែកាយវិការរបស់គាត់ផ្ទុយពីចិត្តនឹងពាក្យសម្ដីក៏អានោះក៏អល់ឡោះអត់ទទួលយកដែរអញ្ចឹងនៅក្នុងជំនឿរបស់គណៈកម្មការសាសនាឥស្លាមពាក្យសម្ដីកាយវិការនិងចិត្តគំនិតត្រូវតែស្របគ្នាមានន័យថាប្រសិនបើអ្នកស្មោះចំពោះអល់ឡោះក៏ស្មោះទាំងកាយវិការក៏ស្មោះទាំងពាក្យសម្ដីក៏ស្មោះទាំងចិត្តគំនិតផងដែរនៅក្នុងអាយត់នេះក៏បង្ហាញប្រាប់យើងទាំងអស់គ្នាផងដែរថាគ្រប់សម័យកាលនីមួយនីមួយតាំងពីសម័យនបីអាដាមអាឡៃសាឡាមដែលជាមនុស្សគ្រប់គ្រងនៅលើផែនដីនេះរហូតដល់សម័យនបីយើងមូហាម៉ាត់សាឡាមនិងរហូតដល់ថ្ងៃគីយ៉ាម៉ាត់តែងតែមានមនុស្សល្អនិងមនុស្សអាក្រក់ជៀសមិនផុតមិនអាចថាមនុស្សល្អទាំងអស់នៅក្នុងតំបន់មួយភូមិស្រុកមួយមិនអាចទេត្រូវតែមានមនុស្សអាក្រក់ហើយក៏មិនអាចថាមនុស្សអាក្រក់ទាំងអស់នៅក្នុងភូមិស្រុកមួយអត់ទេត្រូវតែមានមនុស្សល្អដូចគ្នាដែរការជំនឿដ៏ត្រង់ត្រូវនិងជំនឿដែលខុសឆ្គងតាមច្បាប់សុណ្ណះរបស់នបីយើងមូហាម៉ាត់សាឡាមគឺត្រូវតែមានមកក្រុមថិតនៅលើការពិតមានថិតនៅលើសុណ្ណះរបស់នបីយើងមូហាម៉ាត់សាឡាមដែលនបីបានបញ្ជាក់ប្រាប់គឺមិនអាចរំលាយក្រុមនោះបានទេលុះត្រាតែអល់ឡោះជាម្ចាស់ចោះអញ្ចឹងធ្វើយ៉ាងម៉េចស្វែងយល់ក្រុមនោះឲ្យបានច្បាស់ដែលប្រកាន់តាមកូរ៉ាននិងសុណ្ណះនោះហើយជាក្រុមដែលដើរតាមឬក៏អ្វីដែលនបីបានអះអាងថានឹងមិនអាចនរណាមួយធ្វើឲ្យបរាជ័យបានលុះត្រាតែអល់ឡោះជាម្ចាស់កំណត់ពេលសម្រាប់ក្រុមនោះទៅប៉ុណ្ណឹងនៅក្នុងអាយត់នេះក៏បង្ហាញប្រាប់យើងផងដែរថាការសោកស្ដាយរបស់មនុស្សនៅអ្វីដែលខ្លួនបានធ្វើខុសគឺមិនអាចលើកលែងនៅកំហុសបានទេជាធម្មតាយើងដឹងហើយថាបើគ្រាន់តែសោកស្ដាយនៅអ្វីដែលខ្លួនបានធ្វើខុសហើយអល់ឡោះដកយកអាសាបនោះចេញអត់ទេលើកលែងតែយើងតោបាត់សុំទោសពីអល់ឡោះជាម្ចាស់មានន័យថាសមសារភាពនៅកំហុសដែលយើងខុសឆ្គងអានឹងបានអល់ឡោះជាម្ចាស់មកអាមឲ្យត្រង់នឹងហើយបានជាលក្ខខណ្ឌនៃការសារភាពកំហុសចំពោះអល់ឡោះដែលយើងហៅថាតាវ៉ាត់ទី1យើងសោកស្ដាយនៅអ្វីដែលយើងបានធ្វើខុសទី2កុំវិលទៅលើទង្វើនោះវិញទី3គឺសុំទោសពីអល់ឡោះជាម្ចាស់ណាតាវ៉ាត់សុំទោសពីសារភាពកំហុសចំពោះអល់ឡោះជាម្ចាស់នឹងបានអល់ឡោះបានពន់ឲ្យអញ្ចឹងក្នុងដំណើររឿងទាំងអស់នេះវាជាការណាសិហាត់ជាការដាស់តឿនរំលឹកសម្រាប់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់ជាពិសេសនៅក្នុងខែរ៉ាម៉ាដនដែលមានបរិក័តនៅរ៉ហ្មាត់ពីអល់ឡោះនេះសូមធ្វើអំពើល្អប្រកបដោយអ៊ីខ្លាសប្រកបដោយការស្មោះត្រង់ចំពោះអល់ឡោះជាម្ចាស់កុំដើម្បីមនុស្សកុំឲ្យមនុស្សចង់កុំចង់ឲ្យមនុស្សឃើញកុំចង់ឲ្យមនុស្សឮកុំចង់ឲ្យមនុស្សសរសើរវាជារឿងមួយដែលអល់ឡោះជាម្ចាស់មិនចង់បានដូច្នេះទេហាឡាវ៉ាសុលឡោះនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាបីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ហ្មាតុលឡោះតាអាឡាវ៉ាបរិក័តូ